ប្រមុខរដ្ឋាភិបាលអាស៊ាននិងអាមេរិកបានវាតម្លៃខ្ពស់អំពីការរីកចម្រើននិងសមត្ថភាពនៃភាពជាដៃគូយុទ្ធសាសរវាងអាស៊ាននិងអាមេរិកជាពិសេសលើកិច្ចសហប្រតិបត្តិការជាច្រើនវិស័យមានដោយជាជំងឺ Covid-19 ដែលសហរដ្ឋអាមេរិកបានផ្ដល់ការគាំទ្រជាច្រើនក្នុងក្របខ័ណ្ឌទ្វេភាគីរួមទាំងការជួយទៅអាស៊ាននិងប្រទេសសមាជិកនីមួយៗលុបពីនេះទៀតប្រមុខរដ្ឋាភិបាលអាស៊ាន បានវាតម្លៃខ្ពស់អំពីការគ្រប់គ្រងរបស់អាមេរិកចំពោះការកសាងសហគមន៍អាស៊ានការធ្វើសមាហរណកម្មអាស៊ានជាពិសេសការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ព្រមទាំងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចបង្កើនការធ្វើពាណិជ្ជកម្មនិងវិនិយោគនៅក្នុងកិច្ចប្រជុំនោះប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសថាអាមេរិកនឹងផ្តល់ថវិកាបន្ថែម102លានដុល្លារសម្រាប់កិច្ចសហប្រតិបត្តិការជាមួយអាស៊ានបន្តទៀត សហរដ្ឋអាមេរិកនឹងបន្តទូនីតិស្នោររបស់អាស៊ាននៅក្នុងកិច្ចសហប្រតិបត្តិការតំបន់ជាពិសេសក្នុងក្របខ័ណ្ឌ Indo-Pacific ប្រមុខរដ្ឋាភិបាលអាស៊ានបានថ្លែងដែរថាអាស៊ាននឹងជំរុញលិបវិស័យឌីជីថលជាពិសេសវិស័យ Digital ប្រមុខរដ្ឋាភិបាលអាស៊ានក៏បានសន្យារក្សាតំបន់អាស៊ានឲ្យបាននៅសន្តិភាពស្ថិរភាពនិងសន្តិសុខឆ្នាំក្រោយសហរដ្ឋអាមេរិកនិងអាស៊ាននឹងប្រារព្ធខួប45ឆ្នាំនៃទំនាក់ទំនងភាពជាដៃគូរវាងអាមេរិកនិងអាស៊ាន ប្រមុខរដ្ឋាភិបាលអាស៊ាននិងអាមេរិកបានផ្លាស់ប្តូរយុបល់ជំវិញសហភាពការនៅមីយ៉ាន់ម៉ានិងសម្ពាត់ចិនខាងត្បូងផងដែរក្នុងចំណោមនេះដែរលោកប្រធាននាយធិបតីជូបៃដិនបានលើកឡើងថាអ្វីដែលអាមេរិកកំពុងមានជាមួយអាស៊ានគឺជាទំនាក់តំណងមួយរឹងមាំឲ្យអាមេរិកមានការបដិញ្ញាចិត្តខ្ពស់បន្តការគាំទ្រដល់អាស៊ានដោយបន្តកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើន ក្នុងរយៈពេលប៉ុន្មានខែនេះអាមេរិកបានផ្តល់ជំនួយវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ជាង40លានដុល្លារនិងជំនួយជាង200លានដុល្លារក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 លោកប្រធានាធិបតីបានលើកឡើងទីថាជាគោលដៅអាមេរិកនឹងចូលរួមចែករំលែកវ៉ាក់សាំង1000លានដុល្លារលោកប្រធានាធិបតីអាមេរិកក៏បានប្រកាសបើកការិយាល័យមជ្ឈមណ្ឌលទ្រួយ៉ិនិតបង្ការជំងឺកូវីដ -19 នៅទីក្រុងហាណូយប្រទេសវៀតណាម លោក Joe Biden បានលើកឡើងដែលថាអាស៊ានបានដាក់ទូនយ िती ស្នូក្នុងរំបំមិនត្រឹមតែសេដ្ឋកិច្ចនិងទីផ្សារប៉ុណ្ណោះទេតែក៏មានទូនយ िती ជំរុញកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងអាមេរិកក្នុងរំបំតែម្ដងលោកប្រធានាធិបតីអាមេរិកបានបញ្ជាក់ក្តីសង្ឃឹមដែលថាអាស៊ាននឹងចូលរួមជាមួយអាមេរិកក្នុងការប្រយុទ្ធប្រឆាំងនិងបម្រើបំរួលអាកាសធាតុ